នមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំប្រកាសរណាសូមនមស្ការចំពោះព្រះរតនត្រ័យទាំង3មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លានមស្ការចំពោះសម្តេចព្រះសង្ឃរាជទាំង2គណៈសម្តេចព្រះសង្ឃនាយកព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមដោយសេចក្តីគោរពកោតក្រែងនមស្ការចំពោះព្រះតេជគុណជាម្ចាស់គ្រប់អង្គដែលមានព្រះវត្តមាននៅរោងបុណ្យនេះហើយសូមចម្រើនពរញាតិញោមជាពុទ្ធបរិស័ទទាំងអស់គ្នាដែលបានអញ្ជើញមកចូលរួមស្ដាប់ពធរទេសនាយ៉ាងច្រើនកុះកក្នុងពិធីបុណ្យខួបគម្រប់មួយឆ្នាំដើម្បីឧទ្ទិសកុសលជូនចំពោះបព្វការីជនមានលោកផ្លុងត្រីដែលបានធ្វើកាលកិរិយាទៅថ្ងៃទី15ខែមករាឆ្នាំ2018វេលាម៉ោង10យប់ដោយគ្រោះថ្នាក់ចរាចរណ៍អ្នកផ្ដើមបុណ្យនេះមានភិក្ខុសំសទ្ធាត្រូវជាប្អូនឧបាសកដួងឆាតឆាតបតកមួយបានឆាតត្រូវជាឪពុកហើយឧបាសិកាសំម៉ៅត្រូវជាម្ដាយអ្នកស្រីផ្លុងរេមនិងស្វាមីត្រូវជាបងលោកផ្លុងជានិងភរិយាព្រមទាំងបុត្រត្រូវជាបងអ្នកស្រីផ្លុងផានិងស្វាមីព្រមទាំងបុត្រត្រូវជាបងអ្នកស្រីផ្លុងនួននិងស្វាមីព្រមទាំងបុត្រត្រូវជាបងអ្នកស្រីផ្លុងណាងនិងស្វាមីព្រមទាំងបុត្រត្រូវជាបងអ្នកស្រីផ្លុងថុលនិងស្វាមីព្រមទាំងបុត្រត្រូវជាបងព្រមទាំងញាតិមិត្តជិតឆ្ងាយទាំងអស់ពិធីបុណ្យនេះគឺប្រារព្ធធ្វើនៅគេហដ្ឋានម្ចាស់បុណ្យស្ថិតនៅភូមិពេនិចឃុំយាអង្គស្រុកថ្ពងខេត្តកំពង់ស្ពឺសូមអនុមោទនាដោយថ្ងៃនេះញាតិញោមមកច្រើនច្រើនគ្នាឡើងពេញរោងហោហៀប្រហែលជាគេមិនប្រាប់ក៏មកដែរមិនស្រួល
ពីព្រោះចង់ឃើញចង់ស្គាល់អាត្មាភាពតាមពិតទៅញាតិញោមឲ្យតលឺថាឡុងចន្ទថាទៅមនុស្សដូចបាក់ទនុបភាកច្រើនអាគេមិនប្រាប់មុខក្រាស់ទៅដែរច្រើនគ្នាហើយបានមកច្រើនអាត្មាក៏មានចិត្តត្រេកអររីករាយក្នុងការសម្ដែងដែរណាហើយថ្ងៃនេះទទួលទេសតពីទេតាមពិតថ្ងៃនេះបើតាមទទួលច្រើន8យោតែមិនទេឥឡូវនេះបើឆ្ងាយបានតែ1ទេបើចិត្តគ្នាអស់ត្រឹម3មិនដល់4ទេហើយបើចង់បានទៀតដាក់ថ្ងៃស្លាប់លើក្រោយមន់ចុះឲ្យអាត្មាតដាបតដួសទទួលដូចឆ្នាំទៅមួយអីមិនទេពីព្រោះដល់ឲ្យយើងខំទេសនាពេកទៅក៏វាពិបាកសុខភាពពេកឈឺពេលអីទៅមានញាតិញោមណាអ្នកចេញលុយបានលោកទេស្ដាប់នឹងជាអួតដល់លោកឈឺមានឲ្យមករៀលដល់ជួយលោកម្ទេសឲ្យស្ដាប់ឯនោះវិញយល់ទេនឹងអញ្ចឹងប៉ិនយើងមិនប្រកាន់ទេញាតិញោមនិមន្តអាត្មាមិនប្រកាន់ទេសំខាន់គឺអាត្មាទទួលបានអាត្មាទទួលមិនបានប្រាប់ទៅអត់ហើយមិនបាច់និយាយថាលោកនេះរឹកថាលោកនេះអាចេះចុះមនុស្សអស់រឹកអស់ត្រឹមឡុងចន្ទានេះហើយមិញនេះទៅលេងមួយលោកនេននៅវត្តនោះមិញមកព្រុសមិញឲ្យលោកកោសខ្យល់ឲ្យលោកធ្វើសរសៃឲ្យប៉ាវអស់ប្រហែល50,000មិញនេះប៉ាវលោកនេនគ្នា6លោកមិញអាត្មាប្រាប់លោកថាចាំមើលខែទឹកទៅលេងវត្តកណាទៅទៅហែលទឹកនឹង2ថ្ងៃទៅហើយជួលអកង3គេទៅចាំកណាចេញលុយឲ្យទៅហែលទឹកខែចូលវស្សាវត្តនេះដូចលោក20ប្រមាណអង្គនោះហើយបើជើងវត្តវិញប្រមាណ15ភូមិ15ដល់14 14ភូមិហើយជើងវត្តអាត្មាមានតែមកភូមិនឹង200គ្រួសារជាងក្នុងនោះគ្រាន់តែជាពាក់អង្គការប្រហែល150បាត់ហើយសល់50ទៀតហ្នឹងគេចូលវត្តបន្តិចប្រហែល20 25សល់ប្រមាណនិយាយដើមលោកទាំងអស់អត់មានបុណ្យមានទានញឹកញាប់ទេសបោបុណ្យតែអាត្មាទេអូបន្តិចទៅនេះបន្តិចទៅនោះស្អែកនោះរមេះហែកហើយខាន់ស្អែកក្រូចឆ្មាចេញពីក្រូចឆ្មាមកស្ពានគុណគ្រូអាហ្នឹងក្រូចឆ្មាហ្នឹងទេសម៉ោង2:10អាត្មាដាក់ម៉ោងឲ្យ2:10ថ្ងៃត្រង់ចេញពីហ្នឹងមកស្ពានគុណគ្រូហើយកន្លែងដតីទៀតអត់ទៅទេស្វាយរៀងព្រៃវែងទៀតអត់ទៅទេគឺទទួលបានតែប៉ុណ្ណឹងទេទេសបានប៉ុណ្ណាយោប៉ុណ្ណឹងឥឡូវមិនខំពេកទេខំពេកទៅដល់យើងឈឺ
ហើយឡងថ្ងៃនេះឈឺហើយញោមតាំងពីចុះយន្តហោះមកពីអូស្ត្រាលីមកមិនតាន់កោសខ្យល់ហ្នឹងទៅកោសមិញឲ្យលោកណេនកោសមិញហ្នឹងបើអ្នកកោសឈឺអត់ឲ្យកោសទៀតលោកកោសតិចតិចអីបើឲ្យកោសមកទំហឹងអាត្មាតួចាប់5នាក់អីនោះកាលពីនៅវស្សាចាប់5នាក់នៅបួសហ្នឹងបើកោសឲ្យមកស្រួលតាមដំណើរតួចាប់5នាក់ជើង2 2នាក់ដៃ2 2នាក់ក្បាលម្នាក់ទៀត5បើអាត្មាបើមិននៅវស្សាពេលខ្យល់ម្ដងកន្លះខែវិញមកដើរទៅដួលម៉ែក៏ថាឯងចាប់វាអញបើបងមកចាប់វត្តជើង2នាក់ដៃ2នាក់ក្បាលម្នាក់ចាំមិនបានក្បាលចាប់ដែរបើមិនចាប់ទេបោកមកនៀបទៅបែកអោបោកឲ្យគាត់ឈប់កោសមានតែម្នាក់ចង្កត់ក្បាលជាប់កោសឲ្យមកឈ្នះដែរតោះឡូវអញ្ចឹងអាដែលនៅតែអញ្ចឹងអាដែលអញ្ចឹងបាទអាត្មាមើលអាក្មេងម្នាក់ដែលម៉ែវាកោសខ្យល់ឲ្យក្នុង Facebook តែអានឹងមិនដល់អាត្មាទេអាត្មាចាប់5នាក់ញោមមែនល្មមណាអញ្ចឹងបានណាអាពាតអីមិនសួរបើអាចទៅពេទ្យចាក់ថ្នាំតែចាក់មិនបាត់កោសប៉ុណ្ណាកោសឡើងកោសទីកោសដូចកោសកូនក្មេងអញ្ចឹងព្រោះស្បែកវាក្រាស់ដែរព្រោះមិនសូវងូតទឹកទៅនៅឲ្យឈឺហើយមនុស្សយើងគ្រប់គ្នាតែឈឺពិបាកអញ្ចឹងមែនទេញោមអញ្ចឹងបើអាត្មាមិនចង់ឈឺទេតែញាតញោមក៏អញ្ចឹងដែរតែឈឺមកមើលមុខអាត្មាមិនឃើញទេមែនទេហើយថ្ងៃនេះមកច្រើនគ្នាច្រើនតមែនតែនណាញោមបែបម្ដែលឃើញប្រុសស្អាតមិនស្រួលអត់ដែលឃើញសោះតាំងពីកើតពោះអូវមកអត់ដែលឃើញអាត្មាឥឡូវមើលហើយទៅញោមមិនសូវស្អាតប្រមាណទេខ្មៅស្អែមក៏បើងូតទឹកញឹកស្អាតប៉ុន្តែ5ថ្ងៃម្ដងអីទេខែនេះសពោអីទំបោកយប់មិញឯងញោមដាក់ចូលម៉ាស៊ីនបើកុំអីកុំអោបោកកុំអីនោះមិនបាច់និយាយទេក្លិនតំហិប៉ុន្តែបើអ្នកណាមានកូនឈឺអីវាបានយកសពោនេះទៅចងរឹងឲ្យដេកអីបកែញោមអូសោកខ្មែរយើងពីដើមអញ្ចឹងណាញោមឲ្យតែកូនឈឺក្តៅខ្លួនជាហ្នឹងគេឲ្យទៅលួចស្បង់លោកសពតងូតលោកប៉ុន្តែគេអត់ឲ្យសុំទេគេឲ្យទៅលួចគេថាហ្នឹងបានវាខ្លាំងហើយបើថាទៅសុំអត់ប្រកែទេអ្នកដែលមានកូនដំបងអីហ្នឹងតែកូនដាក់ថ្នាំត្រូវអីមិនត្រូវហ្នឹងដល់ឲ្យទៅលួចស្បង់លោកបកាត់ខោកាត់អាវហើយចង់រឹងឲ្យដេកទៅទៀតអាហ្នឹងទៅកូននឹងបានជាហើយបើមិនអញ្ចឹងទេអត់ជាទេជំនឿហ្នឹងនៅមានតើខេត្តតកែវក៏នៅមានយើងឯនេះមិនដឹងហ្មិចមានដែរបើលោកណាបោកទឹកញឹកមិនសូវខ្លាំងទេញោមមើលលោកតាណាមួយខែអីមិនទាន់បោកញោមយកមកចងរឹងឲ្យកូនដេកឲ្យបើអាចពូតយកជីទឹកឲ្យផឹកវិញរហូតតែឆាប់ជាទៀតញោមអាហ្នឹងតនីតាមកែវដាច់ខ្យល់ផឹងណាស់មកចឹងចោលឲ្យសំមុខយាយកំពុងស្ពឺនិយាយមុខមិនសូវស្អាតផងឲ្យជាចង់មើលអាត្មាដែរជឿអត់ទេយាយហ្នឹងមិនសូវស្អាតមើលអាត្មាទេអាត្មាដឹងឲ្យស្អាតទេគួយលើយាយអេលើខ្លួនឯងហ្នឹងនេះ
ដោយពេលវេលានេះអាត្មាក៏បញ្ញាប់ទៅអមលាំងផ្លូវអមលាំងប៉ុន្មានអមលាំងទៅចេញពីនឹងទៅជិតផ្សារអដុងថ្ងៃនេះពីរោងហ្នឹងមិនថានៅស្រុកនឹងមួយគ្នាហើយស្រុកនេះធំហ៎អញ្ចឹងស្រុកថ្ពងនេះធំញោមណាដោយថ្ងៃនេះកូនចៅទាំងអស់មានព្រះដេជគុណជាម្ចាស់ជាអ្នកផ្ដើមបុណ្យមួយអង្គដែរហើយជាមួយបងប្អូនទាំងអស់បានប្ររពពិធីបុណ្យនេះឡើងគោលបំណងដើម្បីឧទ្ទិសកុសលជូនចំពោះបុព្វការីជនដែលបានលះលោកនេះទៅកាន់លោកខាងមុខពីព្រោះយើងអ្នកកាន់ព្រះពុទ្ធសាសនាអណិតអសូរចំពោះញាតិដែលស្លាប់គ្មានវិធីអីផ្សេងក្រៅអំពីអមិសៈទាននិងធម្មទានទេទានវាមានច្រើនញោមចាំមីក្រូនឹងស្រែកមែនកំបើកខ្លាំងពេកបាច់ឲ្យក្នុងរោងនេះមាន speaker បាច់ឲ្យស្រែកណាមកល្មមបាទណាប៉ណ្ណឹងទៅចង់និយាយថាទៀនវាមានច្រើនក្នុងពុទ្ធសាសនាយើងប៉ុន្តែបំប្រួញឲ្យខ្លីមកទៀននៅមានត្រឹម3អមិសៈទៀន1ធម្មទៀន1និងអភ័យទៀន1អមិសៈទៀនអមិសៈគេប្រែថាអន្តៈគេប្រែថានុយសម្រាប់ចងចិត្តសត្វលោកប៉ុន្តែយើងគ្រប់គ្នាធ្វើបុណ្យឲ្យទៀនបើគ្មានអមិសៈទៀនហ្នឹងក៏ធ្វើទៀនកើតដែរអមិសៈទៀនសំដៅដល់បច្ច័យទាំងឡាយ4មានចៃវរៈបណ្ឌបាតសេនាសនៈគិលានៈភេសជ្ជៈហើយដូចជាបុណ្យអញ្ចឹងយើងធ្វើយើងត្រូវមានទៀនទាំងអស់ហ្នឹងអញ្ចឹងមែនទេញាតិញោមបើគ្មានបបរគ្មានបាយគ្មាននំបញ្ចុកក៏គេមិនហៅថាបុណ្យមែនទេហើយភ្ញៀវយើងនេះមិនដឹងភ្ញៀវរបៀបម៉េចភ្ញៀវមកធ្វើបុណ្យភ្ញៀវមកស្ដាប់ធម៌ភ្ញៀវមកវិចបបរអាហ្នឹងយើងមិនដឹងទេព្រោះភ្ញៀវវាមានច្រើនវាមានភ្ញៀវកតញ្ញូគេបានអញ្ជើញត្រឹមត្រូវបានមកគេមិនប្រាប់មិនខ្ចីទៅមកឃ្លានដែរបបរបនគេតែគេមហៅអញខ្ពើមស៊ីអានឹងភ្ញៀវកិត្តិយសអាមួយទៀតភ្ញៀវទុរយសអានឹងអញ្ចឹងដោយសោះមុខប៉ុណ្ណឹងប៉ះយាយណាតាណាទេភ្ញៀវទុរយសភ្ញៀវទូរយោហ្នឹងគឺថាមកហ្នឹងរួតរឿងសុទ្ធទៅគេមកគ្រប់គ្នាគេចូលបន់ហូបឆ្ងាញ់ឆ្ងាញ់គេមិនមាត់ទេគេទៅវិញត្រឹមត្រូវគេស្ងាត់មាត់ស្ងាត់កឯងហូបបដាបដាហូបបដានិយាយបដាហេអញចូលបន់ជ្រុលໄວខំដាក់ឡើង30000អញបបោសាច់បាត់អស់លីងហើយអាខ្ទឹមលីងក៏មិនឈ្ងុយអាទឹកត្រីក៏មិនថែមអាមេរិកក៏មិនគ្មានអញជឿជឿសាបហ៎យាយជឿជឿសាបហ៎អឺចឹងមែនតែខ្ញុំហ៊ានយូសាបផ្លឹកហ្នឹងបនគេនេះហើយឯងចូលឡើង35000ហើយដាក់ស្បោងមកអត់មានបានយួរទៀតអឺម្ចាស់បននេះគំនិតអន់អ៊ុំម៉ាហើយយើមើលដល់បនអញវិញចាំមើលណាហើយគេនោះចូលបន្តិចបន្តិចគេបាន2ស្បោងទៅវិញឯងកុំអោយបាន
អើអញាញ៉ៃនំគេនិយាយដើមតាមផ្លូវឲ្យដល់ដល់ផ្ទះអ្នកផ្សេងគេអត់ចេះនិយាយផងឯងនេះភ្ញៀវទូរយោមកដល់និយាយទៅមកញ៉ៃញ៉ៃសពគ្រប់បែបយ៉ាងភ្ញៀវឲ្យចេះចេះបើដើរកាត់ផ្ទះកំហៅចូលស៊ីបាយញោមបើនេះស៊ីឆ្អែតឲ្យដល់ផ្ទះវាបានវានិយាយដើមយើងអញថ្ងៃមុនចូលស៊ីបាយផ្ទះគេម្ហូបមិនឆ្ងាញ់ទេហងអូតែវាហេវហើយលេងអស់2ចានអញនេះបាទៅពេលទៅពេលដាក់មាត់ដៃក្អែមកវិញវិញញោមអានឹងដឹងអាទូរយុះញោមមានភ្ញៀវត្រឹមត្រូវទេអញ្ចឹងយើងមកអានេះគឺថាឆ្ងាញ់មិនឆ្ងាញ់ក្តីនឹងយើងត្រូវលើកទឹកចិត្តម្ចាស់បុណ្យបាច់សាពះទេទម្លាក់ដៃចុះគួយឲ្យទៅស្រួលអាត្មាទេចិត្ត1ម៉ោងអីហ្នឹងមកវិលត្រឡប់ទៅមកកន្លែងទៀតបើរស់ស៊ីមកកន្លែងមរស់ទេញោមប្រហែលញោមផងធ្វើស្រែឲ្យកូនរត់ឡានឲ្យចិញ្ចឹមជ្រូកចិញ្ចឹមជ្រូកឲ្យចិញ្ចឹមគោឲ្យឆ្លៀតលេងស៊ីគូទៀតឆ្លៀតចាក់កតុយលេងទៀតគាត់ថានៅតំធូឲ្យចោះតម្រាំអាត្មាខ្មោចងប់ក៏មិនសូវមានបនទៀនក៏មិនសូវសបោសោតមន់ក៏គេលេងមន់អ្មេចបានគេលេងមន់មន់អត់បានឥឡូវគេលេងមន់ឯណាមួយលោកនៅវត្តណាមួយយាយជីមិនមាននៅយាយជីណាយាយចង់ឲ្យយាយជួយទៀតអញ្ចឹងត្រូវសង្គ្រោះសពសង្គ្រោះគ្រប់ឯនៅអ្នកអត់អ្នកគ្មានចិត្តវត្តទៀតតាអាត្មានៅវត្តគាត់មកហ្នឹងត្រូវមានស្អីខ្លះដើម្បីឲ្យគាត់ភេសជ្ជៈអីម្នាក់ពីរកំប៉ុងអញ្ចឹងទៅរបស់យើងមានហើយតែអត់ហ៊ានយកឲ្យហូបទេសុកចិត្តទិញគេឲ្យហូបព្រោះអាណិតអ្នកលក់បើយើងយករបស់យើងឲ្យគេទៅតើអ្នកលក់គ្នាលក់មិនដាច់អញ្ចឹងចែកលេខចិត្តធ្ងន់ប៉ុណ្ណឹងហើយថាឯងគំនិតមិនកើតទៀតឃើញទេញាតញោមប្រគេនឲ្យសុកចិត្តឲ្យលោកគ្នាយើងឆាន់ស្ងាត់ស្ងាត់ទៅបើយាយតាមកសុខចិត្តទិញអ្នកលក់ទៅនឹងឲ្យគាត់លក់ដាច់ណាហើយបើយើងស្អីបន្តិចលោកមានស្អីបន្តិចលោកមានចោះអ្នកលក់គ្នាពឹងស្អីចឹងមែនទេប៉ុណ្ណឹងហើយថាយើងនឹងកំណត់មិនកើតទៀតឃើញទេបបាក់ណាស់មាត់មនុស្សញោមប្រហែលលោកគេនិយាយដើមឲ្យចោះតម្រំញាតញោមធម្មតារឿងអីគេមិននិយាយដើមមែនទេអានអ្នកនិយាយបានណានិយាយនឹងដូចប៉ុនអញ្ចឹងធ្វើមិនស្រួលលោកប៉ុនអស់ណាប៉ុននេះចេះប៉ុននេះចុះម្ហូបមិនឆ្ងាញ់ចេះចុះចេះចុះត្រង់ប៉ុនវាវិញគ្មានឆ្ងាញ់ហោះហើយចេះថាប៉ុនគេអញ្ចឹងមែននេះយាយធ្ពងអានឹងវាអញ្ចឹងញោមប៉ុន្តែទោះយ៉ាងណាយើងបាច់ខ្វល់ទេពីមជ្ឈដ្ឋានដតីមនុស្សយើងរងតាពាក្យគេរិះគន់ពាក្យគេថានឹងជារឿងធម្មតាទេកុំថាតលោកគេថាអ្នកណាក៏គេថាដែរព្រះសម្មាសម្ពុទ្ធក៏គង់មានអ្នកនិន្ទាដែរណដ្ឋិលោកេអនិន្តិតោក្នុងលោកនេះដែលថាបុគ្គលដែលមិនមានគេនិន្ទាគឺវាមិនមាននិយាយពាក្យខ្មែរងាយស្ដាប់ក្នុងលោកនេះមនុស្សដែលគេមិននិយាយដើមគឺវាគ្មានទេអ្នកណាក៏គេនិយាយដើមណាតែអ្នកនិយាយហ្នឹងតើវាហត់វាស្បត់លេងនិយាយនិយាយមកខ្ជលសិនចុះសំខាន់ខ្លួនយើងអញ្ចឹងមែនទេញោម
សំខាន់ខ្លួនយើងនៅមានជីវិតរត់រះធ្វើបុណ្យរត់រះឲ្យទានពាក្យចាស់ថាម៉េចបាយមួយវែកសណ្ដែកមួយគូឬក៏ថាលះបង់ទ្រព្យសម្បត្តិធ្វើទាននឹងវាមិនមែនអត់ប្រយោជន៍ទេអ្នកដែលមានលុយមានកប្រកាសចាយវាយមិនខ្វះនឹងពីមុនគេចេះឲ្យទានគេចេះធ្វើបុណ្យណាញោមអ្នកដែលគ្មានលុយគ្មានកាក់ចាយនឹងបានមួយថ្ងៃអត់មួយអាទិត្យអីវិញហ្នឹងបានទៀតហ្នឹងពីមុនមិនដែលធ្វើបុណ្យមិនដែលឲ្យទានគេសោះអ្នកខ្លះមានដែរចាយមិនកើតរិះធម្មរិះធម្មហ្នឹងពីមុនធ្វើបុណ្យហើយស្ដាយអាធ្វើអស់ហើយស្ដាយបើកុំធ្វើមិនអស់លុយ3លានទេអញបើកុំធ្វើមិនអស់អង្ករ2ស្បោងទេហើយដល់ហើយស្ដាយអាស្ដាយនឹងហើយដែលផលឲ្យមកយើងវិញហ្នឹងគឺវាអត់មានអីតលាយដូចគេគ្រប់គ្នាហូបឆ្ងាញ់ដេកលក់ស្រួលចាយវាយក៏ល្អអាឯងមានដែរតែអត់ឆ្ងាញ់អីគេបើស្លវិញស្លពីព្រឹកស៊ីដល់ល្ងាចកំដៅឲ្យ7ដងអីវិញនោះគេណែអាម៉េចបានទិញសាច់ថ្មីតែស្ដាយព្រោះលុយពិបាករកហើយមានចង់ងាប់អាត្មាចេះញោមគំនិតបើអាត្មាបើក្រនឹងហូបក្រនឹងស៊ីក្រចុះកុំឲ្យនឹងក្រលេងលបែងបើក្រលេងលបែងអត់អណិតទេតែបើអ្នកនឹងក្រព្រោះស៊ីមានឲ្យស៊ីទៀតតែបើក្រលេងលបែងនេះអត់ទេញោមអត់ចូលរួមទេកន្លែងនឹងហើយបុណ្យទានក៏អញ្ចឹងដែរអ្នកខ្លះក្រក្រងធ្វើបុណ្យឯងធ្វើបុណ្យបុណ្យជួយធ្វើទៅវាក្រតែកុំធ្វើខ្លាំងពេកណាធ្វើមកល្មមចឹងទៅឧបមាតកសាងបើយើងរត់រួច100,000ដាក់10ទៅទុក900,000ចាយវាយទៅឯងមិនអញ្ចឹងទេចាស់ចាស់ហើយជោគេឲ្យចូល100,000អាចដាក់90អាចទុកតែ10ឯងបានអាចារ្យលោកសរសើរអាយយាយស្អីគេនឹងនេះសុកចិត្តចាយបន្តិចឲ្យធ្វើបន់អស់អាលេងហើយចិត្តបន់ហ៎អូញឹមញោញស្ញាញដល់ឡពេលជាពាក់គេអាចកតុយលេខបរៈគេនោះគេមកទាអស់លុយអលីងដល់ឃើញគេលក់បបលក់កាទៀវអីឃ្លានដែរតែមហេវហ៎អញមិនសូវហេវបើតាមពិតអត់លុយហូបដល់និយាយទៅតាំងសោចស្អប់អាត្មាអ្នកធ្វើបុណ្យជោជោនោះមែនអាត្មាមិនចេះបញ្ជោគេស៊ីទេណាហើយនិយាយនឹងនិយាយញោមគិតនិយាយដូចលេងប៉ុន្តែពិចារណាផងមែនជ្រះថ្លាធ្វើតរផ្លិចគិតទេមែនអញ្ចឹងទេតែបើប្រកេនលោកចាយប្រកេនឲ្យច្រើនអាត្មាអោញោមអោណាតែបើបនខ្លះបោលបោលតកសាងឯងថ្ងៃស្អប់មកអាត្មាមែនអាឯងខំទៅសូត្រចង់ងាប់មិនប្រកេនមួយលានផងប្រកេនតែ15,000ចូលកសាង500,000អីកអីកមកអីចង់ងាប់ឆាប់អីចុះបើឲ្យ500,000នឹងមកលោកមកកសាងតែ15,000នោះវាយ៉ាងរៃស្អីហើយឯងខ្លាចលោកមានហើយលោកតែមានស្អីលោកទឹកចូលទឹកនាយនឹងបនញឹកទៅទឹកចូលទៅគ្មានអាណាងាប់ទៅក៏នាយទៅសោតមន់ញឹកទៅចូលទៅដល់គ្មានអាណាសោតមន់ទៅនាយទៅចឹងបានលោកម្អងម្អងលោកវត្តខ្លះចង់ងាប់អស់ហើយនឹងអត់អីឆាន់អីសំរុកតកសាង
មិនមិនអោយកសាងនេះកសាងឧបមាថាចង់កសាងដាក់បិណ្ឌកានបិណ្ឌសម្រុកកឋិនសម្រុកចូលឆ្នាំបើអាចទេសម្រុកចុះ3មួយឆ្នាំវាមាន3ពេលហ្នឹងហើយកសាងហើយចុះអាបុណ្យតាមភូមិនេះកស្អីដែរកបន្តិចបន្តិចបានតែប្រកេនគ្នាឲ្យច្រើនបន្តិចទៅវាចង្រៃស្អីអបអារបៀបបើឯងមិននិយាយមិនដឹងខ្យល់អីមែនដឹងអីលហើយដាក់ឲ្យជ្រះអែលយ៉ាងមើលវាអស់ប្រមាណលុយអាត្មាតូចចិត្តដែរណាព្រោះអាត្មាធ្លាប់ឆ្លងកាត់កាលនោះអាត្មាមិនមែនអ្នកទេសច្រើនចេះណាកាលនោះអាត្មាលោកនេនធម្មតាអាចារ្យយោគ្នាសូត្រមន្តតាំងពីម៉ោង2ដល់ថ្ងៃពេលល្ងាចម៉ោង5ទៅសូត្រមសាទៀតព្រឹកឡើងមកព្រឹកថ្ងៃត្រង់ទៀត15000កសាងមកវត្តហ្នឹងមកលៀនមកលៀនមកលៀនបានណាបាញ់ចោលទេវិញស្អប់ហើយតាលោកនិយាយមិនស្រួលគេថាងលោកនេះចង់បានណាអាអ្នកថាហ្នឹងចង់បានជាងលោកហ៎អើតាមស្រួលមានគេរិះគន់គេថាងលោកនេះទេសនាចង់បានតលុយចុះអាអ្នកថាហ្នឹងរោស៊ីរាល់ថ្ងៃហ្នឹងយកស្លឹកខ្មុកហ៎ហើយក៏យកលុយចេះថាលោកគ្មានចេះកើបាហែកមាត់អាយ៉ាស់ដល់គុំកជីអីវិញស្អប់មែនអត់ណាស់អាត្មាអានិយាយលើក្បាលលោកហ្នឹងស្អប់មករិះគន់មិនចេះកឹតធ្វើដូចម៉ែវានឹងចាយស្លឹកតបែកចឹងចេះថាងលោកនេះចង់បានលុយចេះស្គួតចឹងពីអាស្អីគេនេះនិយាយចេញមកភ្លើភ្លើហើយគេខមមិនសល់មិញគេថាងស្អីអាណាកូនខ្មែរគេដាក់ឈ្មោះគេបើអាត្មាឲ្យអេដមីនប្លុកចោលបាត់គេដាក់នឹងខុសស្អីអាណានិយាយអីអាណាមិនបញ្ចោបញ្ចោបោកតលុយយាយតាអូចាស់ចាស់ចាស់ហ្នឹងហើយឲ្យអាត្មានឹងបោកប្រាស់ដូចប៉ុននឹងមិនបើមិនមុនអាត្មាឃ្លានមកហើយអីជួយនិយាយធ្វើលុយអានេះបាននៅចិត្តអីម៉ាមេក្រូអាយ៉ាស់មុខដេ7ធ្នេហ្នឹងអេចេះតែនិយាយគ្មានដឹងខ្យល់ស្អីអូអាយុ8ជាងអីវិញហើយហ្នឹងឲ្យលោកបោកអីលោកបោកមិនបោកអាត្មានិយាយតែប៉ុណ្ណេះទេឲ្យតែឃោសនាញឹកអានឹងបោកឯអាត្មាមិនទុកចិត្តដែរតនីមកតិចខ្វះនេះតិចខ្វះនោះតិចខ្វះនេះតិចខ្វះនោះអានឹងដឹងឲ្យបោកខ្លះហើយវាមិនទាំងអស់តែបោកខ្លះតែដោយឡុងចានថាដែលប្រកាសឲ្យណានាមកជួយអាត្មាទេហើយបើថាអាត្មាតែធ្វើអីពិតគឺឃើញពិតហើយរួចតែធ្វើឲ្យលែងរវល់ហើយឃើញទេមុននឹងថានឹងឲ្យមើលផងឲ្យមើលមនុស្សផងកុំចេះតែនិយាយគ្មានដឹងខ្យល់ស្អីអាចដូចបំទៀនអញ្ចឹងវិញចេះថាងលោកនេះទេសនាបោកបានតែចាស់ចាស់ហ្នឹងហើយសួរថាបើមិនមុនហ្នឹងគេមកទេឲ្យស្ដាប់បើមិនមុនហ្នឹងឡុងចន្ទថាណាមកអង្គុយកានក្បាលមីក្រូអញ្ចឹងអឺបើមរឹកអាមកនិយាយធ្វើលយអីវិញហើយស្បល់ស្ដើងពេកអានាងអានឹងថាឲ្យអាមួយម្សិលមិញវាខមមិនភ្លីភ្លើអានឹងហើយក្នុងហ្នឹងអូចេះគិតផងក៏មករបៀបអញ្ចឹងបានថាផ្ដាំអ្នកធ្វើបុណ្យអ្នកធ្វើទានអាត្មាមិនខត់ឲ្យធ្វើទេ
វត្តហ្នឹងបើចង់កសាងមើលវត្តហ្នឹងអត់ពហិយសាលាឆាន់ធុតធំកត់លោកសឹងក៏មិនមានចក្រានបាយក៏អត់ស្រះទឹកក៏វាតូចត្រូវជីកបរិខថែមលបងវត្តហ្នឹងក៏វាកាចេះកាចាស់វាចង់អលុំអាហ្នឹងយើងចូលកសាងឯណាណៃហើយចុះបើវត្តខ្លះហ្នឹងប្រហែលវាំងទៅហើយហ្នឹងគ្រាន់តែលបងអីខំអីខំមកម៉េចអីកន្លែងដែលអត់កន្លែងដែលគ្មានមកកណួហ្នឹងมันនាំគ្នាទៅធ្វើប៉ុន្តែគេបោះពាក្យអីចេះទៀតគេថាកុំទៅវត្តក្រក្រតែទៅវត្តក្រយើងធ្វើបុណ្យប្រយ័ត្នក្រហ្នឹងវាជាប់តាមហើយបើយើងទៅវត្តណាមានមានមាននឹងជាប់តាមខ្មោចវាមិនដែលទេតែអាកយ៉ៅអត់បុណ្យទៅណាក៏វាក្រដែរញោមតែមានបុណ្យទៅធ្វើកន្លែងណាក៏ទៅវាមានអញ្ចឹងទេចឹងមែនទេយាយយាយបងបឺហ្នឹងហើយអាហ្នឹងវាអញ្ចឹងទៅមែនចេះតែប្រកបបជាឲ្យញោមកសាងថាទេពុទ្ធសាសនារុងរឿងរីចម្រើននៅលើមានប្រសងពីព្រោះអ្នកបួសកូនចៅព្រះហើយបើលោកសឹកអស់ហ្នឹងរុងរឿងកន្លែងណាហើយយើងប្រឹងប្រែងតែវត្តពេកហ្នឹងតើវាយ៉ាងម៉េចតែបើកន្លែងខ្វះខាតដូចជាប្រទេសដែលមិនមែនជាស្រុកខ្មែរប្រទេសដីអញ្ចឹងណាមានពុទ្ធសាសនាយើងគូខំបន្តិចជួយឲ្យមានសាលាឆាន់ឲ្យមានកុដឲ្យមានព្រះវិហារអីចេះទៅអាហ្នឹងល្អហើយបើវត្តស្រុកខ្មែរយើងវត្តណាក៏មានព្រះវិហារដែរហ្នឹងហើយសាលាឆាន់ក៏មានដែរហ្នឹងអញ្ចឹងយើងប្រឹងប្រែងស្ថាបនាឲ្យតែមានប្រសងហ្នឹងច្រើនទៅអាហ្នឹងរុងរឿងរីកចម្រើនណាស់ហើយបើយើងមានតែកុដមានតែសាលាមានតែព្រះវិហារតែលោកគ្មានអាហ្នឹងគ្មានរីកចម្រើនទេអាត្មានិយាយនេះចង់ឲ្យញាតិញោមនឹងចេះចិញ្ចឹមលោកចង់ឲ្យញាតិញោមនឹងចេះផ្គត់ផ្គង់លោកធ្វើបុណ្យធ្វើទានអីឲ្យចេះខ្វល់ខ្វាយពីលោកខ្លះកុំអារបៀបសម្រុកតកសាងពេកយោបាអាត្មាមិននិយាយញាតិញោមនៅតែមិនដឹងកសាងបានជាខេខំពីព្រោះគេបានមុខមាត់60ម៉ឺនលបងមួយប្លង់មានឈ្មោះនៅនឹង60ម៉ឺនលបងមួយប្លង់អត់មានឈ្មោះរោគរឿងអាចារ្យគណៈកម្មការរោគរឿងលោកអញយោលុយវិញអានេះសិតតអ្នកធ្វើបំជោជោហ្នឹងអ្នកធ្វើបំចំគេអត់ខ្វល់រឿងឈ្មោះទេតលះផុតដៃហើយបនបានឯមុតចាគីអនុតតោនោះណាតលះផុតស្លាស់ហើយអពពាំងមិនមុនអចរិមាំងមិនក្រោយទេបននឹងវាបានត្រឹមអាចិតយើងលះស្លាស់ហ្នឹងហើយបើយើងធ្វើអីមួយចង់បានតមុខចង់បានតឈ្មោះមិនបាច់ធ្វើទេព្រោះអាហ្នឹងមានឈ្មោះអអត់ឈ្មោះខឹងចឹងមែនទេញាតញោមអ្នកខេតកំពង់ស្ពឺនិយាយពីមុខដូចផ្លែស្ពឺយ៉ាងមុខមុខឡើងជ្រុងដូចជ្រុងអប៉ោងនេះគ្រាន់តែផ្ដាំផ្ញើដល់អ្នកដែលរិះគន់ទាំងឡាយនិងមួយទៀតផ្ដាំផ្ញើដល់អ្នកដែលធ្វើបុណ្យទាំងឡាយហ្នឹងឲ្យមានការប្រុងប្រយ័ត្នឲ្យមានការគិតបុណ្យខ្លះណាលខោន2100ហៀនជួលអកកេះ1500ហៀនជួលឯងទៅទេសនាតែ200000ចាក់សាំងមិនគ្រាន់អីបនហ្នឹងមកពីអាមេរិកទៀតមែននិយាយដើមទេបើមិននិយាយខ្លះហ្នឹងមិនរៀង
និយាយដាក់មួយពមៀន10000អាហ្នឹងឲ្យរៀងអូហើយសិតតែចង់បានចង់បានដឹកគុណបានដឹកគុណមកអោចាប់បាយអាហ្នឹងកាច់ប្របេតាមគាត់បានដឹកគុណមកចាប់បាយចិត្តថាអស់ហ្មានអស់ទៅឯលឺអស់ហ្មានអស់ទៅទេឡើងមួយម៉ោងកន្លះដល់សម្រាប់ខ្សែការ120000រៀលគេញញឹមដាក់ឯងមកអាយចុះផ្ទះពីភ្លាកន្លោណាមិនចង់បានទេតែបន្តិចពេកចង់តែងាប់ឯងដល់អញ្ចឹងហ្នឹងណាមិនអានចង់នៅយាយកំពុងស្ពឺទេអូននៅទៀតប៉ណ្ណឹងហើយអត់តាន់អានចង់ទៀតណាអានេះនិយាយត្រង់អញ្ចឹងហ្មងទេពីនេះទៅបូស័តអីលេងបាត់ដំបងអីវិញហើយឥឡូវអាត្មានិយាយត្រង់អញ្ចឹងឥឡូវអ្នកដែលគេប្រតតកម្មរិះគន់ហ្នឹងរិះគន់អីមិនចេញមកអារិះគន់ខ្លាំងឯងខ្លាំងកោតងោហើយបួសម្ដងហើយចាំមើលឡងចាន់ថាមន់ហើយឲ្យតែ100000ទេមើលឲ្យនិយាយមិនបុំស្បាត់កោតងោលលូវមែនម្ដងឯណាវាចិត្ត20ដងហើយអញ្ចឹងដាក់ហ្នឹងដាក់ឲ្យដល់អញ្ចឹងមកມັນខឹងມັນប្រកាន់អីទេប៉ុន្តែធ្វើអីឲ្យចេះគិតលខោនយើងហ៊ានជួល1100 2100អកកេះយើងដាក់មួយឆ្ងាញ់ឲ្យមានតង្គន់ទៀតណាចំណាយឥតប្រយោជន៍អស់រាប់លានយើងអត់ស្ដាយទេនិមន្តលោកតា4អង្គឆាន់សូត្រធម៌ចងងប់ឲ្យតែ10000 15000ឲ្យនិយាយដើមលោកទៀតយល់ទេនឹងផ្ដាំដល់ពួកអាមនុស្សស្គូតមួយចំនួនដែលវាខមមិនមកភ្លើនឹងខមមិនក្នុងភេសពួកអាស្គូតហ្នឹងយល់ទេនឹងដាក់ឲ្យវាដឹងហើយវាជ្រះក្អែលហើយនិយាយអញ្ចឹងមន់ក៏មន់មន់ក៏អត់ទៅមិនវល់មន់ទេនេះនិយាយដាក់ឲ្យចំប្លង់អញ្ចឹងហ្មងព្រោះអាត្មាគុំ2ឆ្នាំហើយគុំនិយាយរឿងហ្នឹងឥឡូវយើងដាក់ឲ្យវាជ្រះក្អែលមើលយល់ទេហើយភេកហ្នឹងអញ្ចឹងដែរពេញចិត្តចាំមើលបើមិនពេញចិត្តមិនបាច់មើលទេអានឹងយើងពមៀនខ្លះបាននិយាយនឹងនិយាយឲ្យគេស្អប់កុំឲ្យគេមន់បដ ாய் ទៅណាដាក់អញ្ចឹងទៅគេស្អប់ហើយថាគេស្អប់គេអត់សូវមន់យ៉ាងមានពេលដេកបានច្រើនបន្តិចឥឡូវមានពេលដេកណាដេកតែក្នុងឡានខ្យល់មួយខែជាងទឹមកោសមិញយើងគិតមើលដាក់អញ្ចឹងគេស្អប់ទៅបន្តាអញ្ចឹងអ្នកស្អប់បន្តិចអ្នកស្រឡាញ់ច្រើនដែរបើយើងនិយាយត្រង់យើងនិយាយអ្វីដែលពិតត្រង់យើងមិននិយាយវាចណាហើយមិនបញ្ចោទេនិយាយពិតចឹងតែហ្មងឥឡូវចូលមកដល់រឿងរ៉ាវយើងវិញនេះគ្រាន់តែពមៀនប៉ុណ្ណឹងទុកជាការហាត់ប្រានកុំឲ្យអារបៀបចេះតែដើមមន់លោកច្រើនពេកលោកចិត្តហ្នឹងមន់ខ្លះទៅចាំបាច់មន់លោកឆ្ងាយទេគ្នាឆ្ងាយគ្នាជិះឡានគ្នាចាក់ប្រេងមានចាក់ទឹកឯណាឃើញទេអញ្ចឹងបើដឹងតំរន់លោកឆ្ងាយអ្នកឯងឲ្យចេះគិតបន្តិចទៅក៏មករបៀបមកតថ្លែងកេនហ្មងតែកូនទៅសួរអីអញ្ចឹងលោកឯណាហ៊ានឆ្លើយឆ្កួតទេឲ្យតែច្រើននោះវាចង្រៃស្អី
អប់អារបៀបហើយបើថាមន់លោកនឹងអស់ច្រើនទេមន់ធ្វើស្អីលោកជិតចិត្តនឹងមន់ទៅអីដាក់អញ្ចឹងឲ្យដឹងប្រឹងហើយដល់ឲ្យថាចង់បានទៅបើចង់បាននឹងឡានគេនឹងមិនចាក់ទឹកឯណាអីអបអារបៀបអើយនេះដល់ពមានខ្លះអញ្ចឹងឲ្យដឹងប្រឹងហើយរៀងឲ្យបាច់មន់អាត្មាទេស្ដាប់ឲ្យសៀចែកគ្នាទៅបើលោកនឹងអញ្ចឹងទេបាច់មន់ទេអាត្មាមិនវល់ឲ្យមន់ទេបាច់មន់បាច់អីមន់តណ្ណាពេញចិត្តចូលចិត្តបានអាណាមពេញចិត្តបាច់មន់ទេផ្ដាំប៉ុណ្្នឹងទុកជាការហាត់ប្រានព្រោះទឹមកោខ្យល់ហើយទៅពមានខ្លះអញ្ចឹងអាហ្នឹងឲ្យដឹងប្រឹងឲ្យរៀងអាហ្នឹងឲ្យរៀងព្រោះវារឿងពិតចឹងមែនញោមអាត្មានិយាយចឹងទៅមែនតែអាត្មាទេតែលោកលោកក្រៅពីអាត្មាហ្នឹងក៏ចឹងដែរព្រោះលោកអត់ហ៊ាននិយាយបើអាត្មានិយាយផ្ដាំផ្ញើទៅយើងចំណាយឲ្យអត់ប្រយោជន៍អស់រាប់លាន10លានជាងយើងអត់ស្ដាយផងមន់លោក4អង្គប្រគេនតែ15000ហើយខ្សាប់គ្នាទៀតលោកនេះមកឆាន់ឲ្យសូនបន្តិចបន្តិចឲ្យបាន15000ដែរហើយបើអញ្ចឹងខំប្រកេនលោករងប់ស្អីມັນដាក់ស្រកខ្មុកប្រកេនលោកដល់កុំនិយាយអញ្ចឹងធ្វើបន់ធ្វើទៀនកុំនិយាយណាប៉ណ្ណាប៉ណ្ណឹងទៅប៉ណ្ណាយើងធ្វើឲ្យវាសមអញ្ចឹងទៅអាត្មាអត់ទេបើក្រឲ្យចំក្រហ្មងបើថាមានឲ្យចំមានអាត្មាអត់ថាអីទេប៉ណ្ណស្អប់បំផុតអាអ្នកមានឲ្យបឡំធ្វើក្រនោះស្អប់ណាស់អាត្មាអត់ចូលចិត្តដែរអ្នកចិត្តតលេងមិនចិត្តតលេងទៅបន់តែម្សាដឹងបើសក់ណាចិត្តតលេងបើសក់ណាចិត្តចង្អៀតអីដឹងទាំងអស់បើថាបើសក់ចិត្តតលេងបន់លោកឆានអាយ៉ះពោះចោលហើយបើថាបើសក់ចិត្តមិនតលេងទេបន់ទៅឆានបាត់សាច់អលីងនៅតែខ្លាញ់គេខ្លែមគ្នាគេអស់តាំងថ្ងៃអានឹងវាចឹងអានឹងដឹងឲ្យចង្អៀតនឹងដាក់ឲ្យដឹងប្រឹងអញ្ចឹងដកញាតញោមពុទ្ធបរិស័ទឥឡូវគ្រាន់តែផ្ដាំផ្ញើប៉ុណ្្នឹងហើយពិចារណាចុះចំណុចណាល្អក៏យោចំណុចណាអាក្រក់បោះចោលចុះព្រោះមានលោកផ្ដាំផ្ញើឲ្យឌីគុណជួយនិយាយជួយនិយាយហ្នឹងមិនមែននិយាយប៉ុននេះទេនិយាយប៉ុនគេផ្សេងទេលោកផ្ដាំឲ្យឌីគុណទៅបានទេសនាជួយនិយាយផងអារឿងអ្នកធ្វើប៉ុនខ្លះហ្នឹងចំណាយអស់រាប់លានអត់ប្រយោជន៍អត់ស្ដាយប្រកេនលោកបន្តិចបន្តួចស្ដាយណែហើយលោកមហេននិយាយខ្លាចគេជេរពឹងអាត្មានិយាយឥឡូវគេជេរជេរអាត្មាហ្នឹងហ្មងអាត្មាហ្នឹងរងតែថ្មបាក់ហ្នឹងណាញោមអញ្ចឹងបែរមកវិញថាមិសទានហ្នឹងគឺសំខាន់ដែរបាយទឹកនំចំណីសូម្បីតែយើងធ្វើបុណ្យឧទ្ទិសកុសលជូនចំពោះបុព្វការីជនក៏ត្រូវមានទេយ្យទានហ្នឹងដែរទេយ្យទានមានបបរមានបាយមាននំបញ្ចុកអីអញ្ចឹងទៅពីព្រោះសម្បទាជាធម្មជាតិនាំឲ្យកើតទានមានផលមាន3ណាញាតិញោមដែលយើងចាំបាច់ត្រូវតែធ្វើហើយទាំង3ហ្នឹងចាត់ចូលក្នុងអមិសទាននឹងហើយទី1វត្ថុសម្បទាដល់ព្រមដោយទេយ្យវត្ថុយើងធ្វើបុណ្យអត់មានវត្ថុសម្រាប់ធ្វើក៏ធ្វើមិនកើតចឹងមែនទេញោមតែធ្វើបុណ្យវាមានទានតែបើបុណ្យតទេវាសំណុកធ្វើតែបើទានពិបាកធ្វើបន្តិចទានពិបាកធ្វើជាងបុណ្យតែតាមានបុណ្យគឺវាមានទានវាជាប់គ្នាដូចដាតឲ្យថ្មិញនឹងដូចស្រីឲ្យប្រុសអានឹងវាអញ្ចឹង
ទី1វត្ថុសម្បទាដល់ព្រមដោយទេយ្យវត្ថុបានដល់បច្ច័យទាំងឡាយ4នឹងបានដល់ទេយ្យទានដែលយើងត្រូវបំពេញត្រូវមានត្រូវប្ររពត្រូវធ្វើនឹងដោយយើងធ្វើតេកណានុបទានឧទ្ទិសជូនចំពោះបុព្វការីដែលបានស្លាប់ទៅគឺយើងត្រូវមានទាននឹងឲ្យបាយទឹកនំចំណីត្រីសាច់បុណ្យនេះដោយសារតែលោកម្ចាស់ជាអ្នកផ្ដើមបុណ្យក៏ដូចជាបងប្អូនទាំងអស់គ្នាបានប្ររពធ្វើចំពោះញាតិដូច្នេះអាត្មាចង់បញ្ជាក់កន្លែងនឹងថាដើម្បីសម្រេចដល់ពពួកញាតិដែលបានលះលោកនេះទៅកាន់លោកខាងមុខគឺយើងត្រូវបំពេញឲ្យចំប្លង់3នឹងទី1វត្ថុសម្បទាដល់ព្រមដោយទេយ្យវត្ថុហើយទេយ្យវត្ថុហ្នឹងគឺបានមកដោយធัวកើតឡើងដោយធัวទៀតណាញាតិញោមបើយើងវេប្រកេនលោកយើងវេថាម៉េចអយ៉ាងណូផន់ទេនោះប្រែមកมันបានមកដោយធัวកើតឡើងដោយធัวទៅវិញក៏ដោយធัวគេណាប៉ុន្តែរបស់ខ្លះអត់ទេណាអាខ្លះលួចត្រៃម្លងគេវិញទេដល់បណ្ដាលៀនគេបានអាត្រៃហ្នឹងឆ្អិនរួមភូមិអស់គ្នាអាងឆ្អិនទៅវេបានមកក៏ដោយធัวកើតឡើងក៏ដោយធัวទៅវិញក៏ដោយធัวក៏ហក់លោកបាត់ទៅឲ្យបានបុណ្យហ្មងព្រមថាបានមកដោយលួចម្លងគេព្រមវេអញ្ចឹងអីអត់ពូវាលួចគេមែនហើយដល់វេអាខ្លាហ្នឹងបនកៅបនកំសានភូមិវាអត់មានម្ហូបឲ្យកូនដើរគប់បោះគេបានតាំងពីប្រលប់ដល់បោចបោចមន់បានឆាក្តោងលោកដឹងអាចានរបស់អញអាចាដឹកនាំវេបានមកដោយធัวកាត់ឡើងដោយធัวដោយធัวខ្មោចបានមកដោយគប់បោះគេសោះអាហ្នឹងយើងនិយាយឲ្យវាចំអញ្ចឹងទៅអញ្ចឹងមែនទេយាយប៉ែអានឹងវាអញ្ចឹងដែរនិយាយឲ្យវាត្រង់អញ្ចឹងទៅលោកមានថាស្អីម្ហូបនេះបានមកដោយចោលមន់គេម្ចាស់គេមិនតាន់អីលូវវាឆ្អិនឆាក្តៅវាឆ្ងាញ់តែគេលោកម្ចាស់រួចអាបាបនឹងចំណេញបានពីចានអញស៊ីខ្លួនអញដែរវាអញ្ចឹងទៅមិនចិត្តកូនម៉ែអញ្ចឹងមែនទេឯក៏សើចអីសើចមកមែនអាត្មានឹងទូកប្លែងឯក៏មិនអាត្មានិយាយតែនិយាយតែត្រង់តើដូចក្នុងរដ្ឋយោរងថ្ងៃរលថ្ងៃអត់ដល់ខានថ្ងៃទេហ្នឹងអញ្ចឹងនិយាយនិយាយត្រង់អញ្ចឹងហើយនិយាយត្រង់អញ្ចឹងហើយគេស្អប់ក៏ស្អប់គេស្រឡាញ់ក៏ស្រឡាញ់ទៅមករលថ្ងៃនេះមិនដែលបបាក់ចិត្តខ្លាចគេស្អប់ទេខ្ញុំនិយាយត្រង់លោកអ្នកទេសនាដតីអត់ហ៊ាននិយាយលះដោយអាត្មាទេនិយាយគឺរៀបពាក្យកន្លែងណាសំកន្លែងណាទំនងពួកខ្លាចញាតញោមខឹងគេលេងមន់នោះអាត្មាអត់ត្រូវជេរជេរកដាលរោងបនវិញពេលអញ្ចឹងឯងដល់មុខក្រាស់តាមមន់ឯងទៀតអូទេមករាងថ្ងៃនេះគុណឯងដាក់ថ្ងៃឲ្យអាត្មាថាអំបាច់ដាក់ទេខែ3នឹងពេញអស់លីងខែ3ក៏ពេញខែ2ក៏ពេញដែរខែ4ចាប់ពីថ្ងៃទី1ដល់ថ្ងៃទី13ពេញទាំងអស់14 15 16 3ថ្ងៃចូលឆ្នាំអត់ទទួលដាក់ដាក់ឲ្យហើយចូលឆ្នាំកុំថាលខោនគេដាក់ថ្ងៃតែអ្នកទេឥឡូវក៏ដាក់ថ្ងៃឲ្យគេដែរ
អីគេថាគុណដាក់ថ្ងៃឲ្យមើលឲ្យតាបានប៉ុន្តែរងថ្ងៃណាល្អបន្តិចអាអាត្មាតែគ្មានថ្ងៃណាល្អតាថ្ងៃណាអាត្មាតំណេថ្ងៃណាថ្ងៃហ្នឹងបាទអាត្មាអត់ចេះនិយាយដូចគេគេទេមកឥឡូវញោមចម្រើនពរមានការអីអាត្មាអត់និយាយអញ្ចឹងឥឡូវញោមមានការអីហ៎កណាចង់មន់បន់ឲ្យថ្ងៃណាថ្ងៃទីប៉ុណ្ណេះអីខែអីខែបោះខែអំបាច់បោះស្អីទេនិយាយបរាំងខែ3ថ្ងៃទីប្រហែលទី12ឆែកមើលសិនអត់បានទេថ្ងៃហ្នឹងរវល់ហ៎បាច់និយាយទេនិយាយងាប់ក៏មិនបានទេបាត់ចោលក្រឹបនិយាយតែអញ្ចឹងមែនណាឥឡូវញោមមិនពណ៌ហើយមានការអីមែនអញ្ចឹងទេច្រឡំធំហើយមួយអាត្មានិយាយតែអញ្ចឹងបងក៏មិនបងក៏អត់តែបើលោកគ្នាឯងមិននិយាយរឿងធ្នមបន្តិចបើថាប្រសក់មិនដាក់មកសេតោហ្នឹងអត់មានឥឡូវចម្រើនពូញោមនៅណាអត់ឥឡូវអត់ចម្រើនពូទេឥឡូវមានការអីនិយាយអញ្ចឹងបដ ாய் មិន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 អត់ដែរវបើសំដីឆ្លើយតែអញ្ចឹងហើយខ្លះគេថាចាំលោកហ្នឹងឡើងមិនតាន់ឡើងក្រេទេគ្រាន់ស្ដាប់ទៅដល់ឡើងក្រេទេធ្វើឯងរៀងឆ្លើយមើលលោកបើដឹងឲ្យឆ្លើយហីស្ដាប់ធ្វើអីយោទៅណាក៏ទៅរោអាណាងវឲ្យមកទៅផ្ទះនិយាយដើមលោករោចឹងមែនទេយាយយាយស្រុកស្ពងខេត្តកំពង់ស្ពឺណានេះគ្រាន់តែផ្ដាំផ្ញើប៉ុណ្ណឹងទេលេងខ្លះមែនខ្លះបលែបលំទៅខុសត្រូវអីយ៉ាងណាក៏អាត្មាមិនប្រកែប្រកាន់អ្នកស្ដាប់ដែរសុំតែមរួយខ្លួនទេតនាទាំង3មានពពៈចេតនាផ្ដើមពីដំបូងណាធម្មតាយើងអ្នកធ្វើបន់សិតតែគិតផ្ដើមមិនអញ្ចឹងមែនទេញាតិញោមផ្ដើមគាត់តែគិតអញធ្វើបន់ខែណាឡោះអេធ្វើបន់ដូចខែមករាថ្ងៃទី27ម៉ោង3មុនលោកទេអញ្ចឹងយើងសូត្រមន់សូត្រអីម៉ោង2ម៉ោង1អីចឹងទៅហើយលោកទេចប់ម៉ោង4 5អីភ្ញៀវមកអ្នកគិតគ្នាហើយអស់ហើយណាហើយជួលរោងប្រមាណហើយចុងភៅមកពីណាណាហើយហួរអាចារ្យណាបើអាចារ្យនិយាយវែងពេកអូកាឡាមិនបាច់និយាយទេហួរអាចារ្យណានិយាយកាត់កាត់បើអាចារ្យនិយាយខ្លីខ្លីទេអីញ៉ាត់អីតានេះជួអាត្មាតាំងនៅវត្តឲ្យមើលបាតដៃអាត្មាអាត្មាឲ្យដូច10000ប៉ុន្មានមើល13500ដែរហើយហើយកោជលមកកំប៉ុងណាត្រូវនេះតានេះមកឲ្យមើលបាតដៃអាត្មាមើលបានគូប្រេងកាលឲ្យមើលគាត់ថា35គូប្រេងហ្នឹងស្អាតឬក៏អាក្រក់គាត់ថាមិនដឹងដែរពូអាត្មាស្គមអនាគតប្រពន្ធហួរអាណារឿងថតតិចមកប៉ិនកុំថតពេកមកលមួមអញ្ចឹងមកណាអាហ្នឹងដឹងអាយុហ៎ហើយមិនមួយទេ5យ៉ាងតិចបើអាចការមួយឆ្នាំកូន2លេងចោលការមួយទៀតកូន3លេងចោលការមួយទៀតគ្រប់5រត់ទៅបួសវិញមុំនេះនិយាយស្មោះត្រង់ណាញោមមិននិយាយលេងទេអូយើងមើលមិនឃើញណាញោមអាយាយយាយប្រមាណអ្នកទេមើលនៅវត្តទៅថ្វាយគុំអាត្មាដល់វត្តមើលយាយណាខ្លះនោះយាយនោះប្រមាណអ្នកគង់ជុំគ្នាវិញថ្មិញដូចគោថ្មិញលើអត់មានទេមានតែក្រោមអីទៅថ្វាយគុំអីអាណាឲ្យអ៊ីនៅហ្នឹងព្រោះដាក់ពីកំភ្លៀងដែរណាអាត្មាប៉ិននឹកឃើញតែកត់ចាស់ណា
បានថ្លែងក៏មិនដែលឃើញដូចគុណទេបានឃើញឆ្អាតអូឆ្អាតយាយនឹងចង់អូកាឡាហ្មងណាយាយទៅទៅមិនរួចមិនរួចទេសុកចិត្តងប់អូនមានផ្លូវទេម្នាងកុំចេះហ៊ានកុំសង្ឃឹមមានផ្លូវទេអូយទេទេហៅនំបចុកអូយអញ្ចឹងបាទយាយយាយមែនអាត្មាតាកុំអង្គុយដីថ្វាយអង្គុំឯងគ្រាន់តែឈូឲ្យលំអោនចេះទេអត់ទេអាយឯងដឹកគុណអង្គុយលើដីប្រឡាក់គូតអស់លេងយកតែថ្វាយអង្គុំលោកចាំបាច់អង្គុយដល់ដីស្អីគ្រាន់តែឈូឲ្យលើកដៃគោរពបន្តិចទៅតែប៉ុណ្្នឹងបានហើយចង់ថ្វាយអង្គុំដីយើងមានអាកន្លែងឥតមានក្រោមានអីចឹងណាហើយបើចង់ថ្វាយអង្គុំលោកដីដល់លោកអង្គុយដីដែរអានឹងបានបែស្មើគ្នាចាំបើថាជួបលោកដើរលោកទៅណាមកណាអីថ្វាយអង្គុំគ្រាន់តែឈូឲ្យសាពះលំអោននិគុណកណាថ្វាយអង្គុំតែប៉ុណ្្នឹងទៅបានហើយឯងបត់ជើងខ្វាប់យាយខ្លះលើអាចជ្រូកវិញទេចេះអង្គុយប្រាប់ឲ្យច្បាស់អញ្ចឹងទៅក៏មករបៀបប្រាប់យកបនវិញມັນចង់ជឿឯងទៀតចុះឡើងចុះឡើងចង់ថាឯងកុហកហ្នឹងអញ្ចឹងណានិយាយឲ្យស្មោះត្រង់អញ្ចឹងចឹងបានថាចេតនាទាំង3ហ្នឹងទី1ពុបចេតនាផ្ដើមពីដំបូងគឺយើងគិតឲ្យហៅភ្ញៀវប្រមាណ100ហើយឥឡូវត្រូវធ្វើអីទទួលភ្ញៀវហ្នឹងគិតគ្នាហើយកញ្ញាស្រុកយើងនេះបើដាក់បបវាឡងចុងព្រោះអ្នកវិច្ច្រើនអ្នកចូលបន់តិចហ្នឹងគិតគ្នាហើយតែបនំបចុក1គីឡូ1100អីហ្នឹងវាអាចឆ្អែតបាន3បើក៏យួរម្នាក់មួយថងក៏វាមិនសូវខាតដែរអ្នកគិតគ្នាហើយចឹងមិនចេះធ្វើធ្វើណាអាចារ្យហ្នឹងបើយកអាចារ្យនៅក្រុងគេស៊ីថ្លៃអាចារ្យជនបតយើងហ្នឹងតែ 15,000 ហ្នឹងវេហើយដល់អត់បាយលោកអីវិញនៅវេលិចវេកើតវេកើតវេលិចអាចារ្យខ្លះបានកានក្បាលមីក្រូខ្លាចគេមិនដឹងថាឯងចេះសុំសម្បងសង្រងអស់ពពួកទេវតាឆកម្មាវជ្រៈសួរចេញមកថ្វាយអង្គមសូមពឹងប្តឹងជាដូនជាតាញាតិកាទាំង7សន្តានដែលបានស្លាប់ពីចំនួនពលពតក្តីមុនពលពតក្តីក្រោយពលពតក្តីឥឡូវនេះក្តីម្សិលមិញក្តីម្សិលថ្ងៃក្តីឆ្នាំទៅក្តីឆ្នាំទៅមួយក្តីចេញមកថ្វាយអង្គមជាមួយយើងខ្ញុំទាំងអស់គ្នាថ្ងៃនេះកូនចៅមេសធាជ្រះឆ្លាមិនជ្រះថ្លាជ្រះឆ្លាចេញមកជុំគ្នាទាំងអស់ហ្នឹងមកទាំងអស់គ្នាចុះបើជដូនយតាលេង100អ្នកជាងហើយរោងបុននេះអង្គុយមិនបាន100វណ្ណោះធ្វើមិនខ្ចោហើយចេញអញ្ជើញទេវតាណាគេមកអង្គុយក្បែរយើងបើយើងស្អុយចង់ងាប់ហ្នឹងទេវតាក្លិនគេក៏អូបណាមិនស្អុយទេមុខក៏ចេះអីទេវតាមិនមកក្បែរទេកុំសង្ឃឹមនោះមកដល់អាត្មាអីក្រែងមកខ្លះហ្នឹងអញ្ចឹងដំបងសង្រងសពគ្រប់សពគ្រប់ទាំងអស់មកអស់គាត់នៅរៀបថ្វាយអង្គមគាត់ណាផ្ដើមរៀបថ្វាយអង្គមនឹងចង់20នាទីអើថ្វាយអង្គមថ្វាយអង្គមអាគ្នាប្រញាប់នេះមិនលឿនកាត់អត់ទេនៅអេមេហេទីបាទូបាទីសាការេនំឡាយឡាយនៅនោះបានបាញ់ចោលឯងស្អប់មែន
នៅអេតែបេសោភៈកាវិអរហង្គសម្មាសម្ពុទ្ធថាសណៈមោដល់តប៉ែនៅហ្នឹងកាត់កាត់ទៅបើតែគ្នាបញ្ញាប់អីញាត់ថ្វាយអង្គមនមោតសៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសនមោតសៈភគវៈតោចឹងមកអត់តាំងអរហតិគុណសង្យុតតាំងពុទ្ធាំងសរសាអ្នកមានមិតាញ់ចពុទ្ធាំងចឹងចឹងអត់សាប់បានស៊ីផុយមិនគិតទេនៅអេតេបេសោភគវៈអរហង្គបាយយកក្បាលមីក្រូគប់ចោលឲ្យបាត់ស្អប់អ្មែកត្រូវរឿងហ៎ត្រូវខ្លាំងហ៎ចឹងបានផ្អើលមមណាស់ហ៎នេះនិយាយត្រង់ត្រង់ចង់ខឹងអីខឹងមិនមុខម៉ែអាត្មាទេនិយាយចឹងមែនអាថ្វាយអង្គមចឹងហ៎រៀបសំសិលអើអញ្ចឹងញាណខណ្ឌយដូនយតាអើយមកសំសិលមួយកូនចៅវាមិនដាល់ខ្មោចចេះវិសុងវិសុងអូខ្មោចចេះវិសុងបើខ្មោចមកមែនអ្នករត់ជាងគេអាចារ្យហ្នឹងហ្មងមកណាកាន់គ្រូកាន់អើយខ្មោចមកអញទៅសិនបុំមកចឹងឥឡូវចឹងមែនទេយើងយើវាស្មោះត្រង់ចឹងទៅកុំមករបៀបនិយាយលាក់លៀមអីនិយាយត្រង់ត្រង់ចឹងហ្មងបើថាអើអញ្ជើញវិញ្ញាណបុព្វការីជនចាំទទួលត្រេកអរអនុមោទនាបុណ្យកូនចៅបានធ្វើណែអាហ្នឹងក្រាន់តិចឯងអញ្ជើញខ្មោចមកសូធัวអូខ្មោចចេះសូធัวបាក់គេដុតឆេះម៉ត់អស់លីងនេះអញ្ជើញសួរយប៉ែនោះហ៎យាយនោះមុខដូចល្មុតអត់រីកយេឆ្ងាញ់ត្រង់ថាអាឈរមើលអាត្មាអាគេឡើងកោយន់អស់ហើយនោះអត់ចង់ឡើងទៀតណានោះឆ្លៀតនោះហ្នឹងបែបចង់ច្រឡាញ់ឯងខ្លាំងទៅកុំសង្ឃឹមអីនោះយប៉ែអើមានផ្លូវទេនិយាយកាត់កាត់ចឹងឲ្យឆាប់ជាប់ណាចឹងយើងត្រូវគិតពិចារណាទាំងអស់គ្នាចេតនាផ្ដើមនោះគឺយើងគិតគ្នាទី2មញ្ញនៈចេតនាយើងប្រုပ်យើងធ្វើអ្នកអាពេលប្រုပ်ពេលធ្វើនោះគឺយើងចាំបាច់ធម្មតាប៉ុនយើងតែងមានភ្ញៀវចឹងភ្ញៀវឧបមាថាបើម្ចាស់ប៉ុន10នាក់4នាក់មើលភ្ញៀវការខុសត្រូវមើលកន្លែងចុងភៅក្រៃអាណាលួចសាច់លួចបន្លែអីនោះយើងមើលអស់ច្បាស់អស់មានក្រិតក្រមអញ្ចឹងមកអោពីរអ្នកម្នាក់មើលកន្លែងចុងភៅម្នាក់មើលពីរអ្នកចាំទទួលភ្ញៀវម្នាក់ទៀតអង្គុយកន្លែងទទួលបច្ច័យទៅខ្លាចក្រែងអីវាបាត់វាអេចេះចុះឧទាហរណ៍អញ្ចឹងណាអូមេអាចារ្យខ្លះហ្នឹងកាលបនកឋិនឆ្នាំណាទេឲ្យពូរាប់ចុះរាប់ឡើងរាប់ចុះរាប់ឡើងមើលលុយជ្រុះក្រោមតុក20000ហើយគាត់យកជើងជន់លង្ចិតទៀតអូចង់ដល់ងោវិញអញដល់អាថ្មកលេចទៅចំកងមិនលុយនៅក្រោមទៅអូវាជ្រុះជ្រុះខ្មោចចង់យោហ្មងហ្នឹងហ្នឹងគាត់ជន់ហើយប៉ិនបជន់ចិត្តមានពលៀនជាយបន្តិចទៅក៏ដាស់ម៉ឺនហ្នឹងត្រូវរឿងអើយមកថាកំណត់មិនសូវល្អទេតាតាមដុំនេះបាទនិយាយលេងល្អទាំងអីហ្នឹងតាតាមដុំនេះចិត្តបានចង់ងប់ហ្នឹងខែបនខែទៀនបាំងស្គលខែជុំអីប៉ុណ្ណឹង
កេងលោកតាម៉ឺនម៉ឺនហ្នឹងសល់ប៉ុន្មានដាក់កសាងអស់ហ្នឹងអញ្ចឹងបានលោកចង់ងាប់គ្រប់គ្នាអស់លីញោមកុំញោមអាត្មាផ្ដាំកេងលោកច្រើនច្រើនតិចទៅដេកតែលោកអស់ហ្នឹងមានប្រយោជន៍អីដល់ម៉ែវាងាប់ទៅហៅលោកនឹងមកដែរស្អប់អ៊ំម៉ាអាត្មាមែនតែចឹងចឹងអីតែលោកអស់ហ្នឹងមានប្រយោជន៍អីមានប្រយោជន៍អីបួសបើថាលោកឥឡូវបួសអត់ប្រយោជន៍ដេញប្តីឲ្យទៅបួសទៅបំមានប្រយោជន៍ប៉ុន្តែសក្កាយហ្នឹងបាក់ដែរបាក់សក្កាយកំឡោះមិនសូវអីប្រមាណអាមានប្រពន្ធឲ្យទៅបួសនេះវិចតាំងពីឆ្នាំឡើងទៅមកផ្ទះម៉េចអន់ចង់នៅកុំចេះហ៊ានណាហ្នឹងសក្កាយកំឡោះក្រន់ទេបាទមានប្រពន្ធមានកូននេះណាអាវេកជួក៏បាត់អាវេកដៃក៏បាត់សភាក៏បាត់ចានក៏បាត់ឆ្នាំងក៏បាត់ក្បាក់ក៏បាត់បាត់តាំងពីដូងទៀតប៉ុន្តែសុំបើកវងកញ្ចក់មិញវត្តមិញគេហៅវត្តអីវត្តអីវត្តត្បែងមិនត្បែងទេត្បែងនៅវត្តត្បែងត្បែងមិនត្បែងណាត្បែងតយ៉ាងបោះតបដាក់ស្រាឯងត្បែងមានស្រាឯងទៀតទេខ្ញុំចេះហ៊ានវត្តត្បែងនេះគឺជាវត្តកំណើតរបស់ព្រះអង្គគ្រូស្រីសវណ្ណមែនទេស្រីសវណ្ណអាត្មាអន្តឹមដឹងកូននេនប្រាប់មិញឯងសួរថាចុះលោកគ្រូធំនៅណាថាលោកគ្រូធំនៅអូស្ត្រាលីលោកកំណើតលោកនៅវត្តត្បែងនេះវត្តអីដើមខាងដើមអិនរង្សីហៅវត្តត្បែងអញ្ចឹងវត្តនេះវត្តព្រះអង្គគ្រូស្រីសវណ្ណដែលព្រះអង្គគ្រូស្រីសវណ្ណសពថ្ងៃព្រះអង្គគ្រូគង់នៅវត្តពុទ្ធរង្សីមែលប៊នប្រទេសអូស្ត្រាលីអាត្មាទៅសង្ឃវត្តព្រះអង្គគ្រូស្រីសុវណ្ណនឹងអញ្ចឹងសូមផ្ញើពធទេសនានេះប្រគេនដល់ព្រះអង្គគ្រូស្រីសុវណ្ណព្រះអង្គគ្រូនុនសតិបព្រះអង្គគ្រូសំអល់ផងព្រោះថ្ងៃនេះមកដល់ទឹកដីព្រះអង្គគ្រូស្រីសុវណ្ណណាជើងវត្តរបស់លោកបួសតាំងពីកំឡោះដែរញោមបួសពីកំឡោះដែរលោកចាស់ហើយចាស់មែនទែនអូសឹកកាលចំនួនពលពតហើយបួសវិញអត់យកប្រពន្ធទេអាត្មាតាសឹកទៅយកប្រពន្ធហើយអញ្ចឹងគេមិនរស់បានទៅបោះវិញហ្នឹងអញ្ចឹងបាច់សើចឌឺទេគឺតែប៉ុណ្ណឹងអញ្ចឹងបានថានេះគ្រាន់តែផ្ដាំផ្ញើញាតិញោមថាទី2ចេតនាទី2បុញ្ញនៈចេតនាគឺប្រ rup ធ្វើនឹងតាំងពីថ្វាយបង្គំព្រះតាំងពីចាស់បនគេនោះទេមកតាំងពីសំសិលតាំងពីស្ដាប់លោកសូត្រធម៌ស្ដាប់លោកទេសគឺយើងតាំងពីវេតាំងពីប្រកេនគឺយើងម្ចាស់បននឹងត្រូវតែមានវត្តមានក្នុងរោងបនជានិច្ចណាដល់ទី3អបរាបរចេតនាធ្វើបុណ្យហើយប្រយ័ត្នផ្លូវចិត្តប្រយ័ត្នអ្ហ្មេចខ្លះធ្វើបុណ្យហើយអង្គុយល្អូគេធ្វើបុណ្យឲ្យម៉ែគេចំណេញបាន4លានអញធ្វើបុណ្យឲ្យម៉ែអញឡងចុងអស់លេងថានឹកគេដាក់ប្របទៅគេយួរទៅវាខាតដាក់នំបញ្ចុកឲ្យវាមិនសូវខាតចាយដនចង្រៃមេឃភ្លៀងមកអាណាមកស៊ីឡងចុងអស់លីងមកនេះចោលខាតតទេញោមអង្គុយនិយាយដើមគ្នាមកឆ្លោះគ្នាខ្លះបុណ្យឲ្យឆ្លោះគ្នាចេញតិចចេញច្រើនថាចំណេញចែកគ្នាឡូខាតចេញអ្នក50ម៉ឺនបានសងគេគ្រប់អត់អញចេញដល់ឆ្លោះគ្នាញ៉េញ៉ៃអត់និយាយរកគ្នាតឡងៃនេះក៏មានបនខ្លះអញ្ចឹងមិនថាពិបាកចេតនាចុងក្រោយធ្វើឲ្យត្រូវចេះប្រុងប្រយ័ត្នណាញោមម៉ាកុំស្ដាយសំណោះអាឡោះអាឡៃអីអីសោះហើយមួយយ៉ាងទៀតពេលដែលយើងប្រ rup ដែលយើងធ្វើហ្នឹង
ជាមួយញាតិយើងដែលគាត់ស្លាប់ទៅនឹងត្រូវប្រគេនឲ្យត្រូវហត្ថបាសត្រឹមត្រូវហើយអ្នកដែលអត់ទឹះគឺយើងខ្លួនឯងប្រគេនផងអត់ទឹះផងគាត់ណាលោកទទួលដល់ដៃហើយនឹកស្ងាត់ស្ងាត់ក្នុងចិត្តនឹងទានដែលខ្ញុំបានប្រគេនឲ្យចំពោះព្រះសង្ឃបុណ្យខ្ញុំបានធ្វើឲ្យចំពោះព្រះសង្ឃសូមឧទ្ទិសបុណ្យនេះទាននេះជូនចំពោះពុទ្ធបការីជនរបស់ខ្ញុំឈ្មោះនេះគាត់បានទទួលត្រេកអរអនុមោទនាចំពោះចំណែកបុណ្យនេះផងចំណែកទាននេះផងតែប៉ុណ្្នឹងទៅក៏បានដែរឬក៏បាលីទាំងវោញាតិនឹងហោតុសកតាហោតុញាតិយោទាននេះជូនមានដល់ញាតិទាំងឡាយសូមញាតិទាំងឡាយជួយជាអ្នកដល់នោះសេចក្តីសុខប៉ុន្តែកុំឧទ្ទិសទៅទានឧទ្ទិសបុណ្យផងឯទាំងវោញាតិនឹងហោតុសកតាហោតុញាតិយោយើងនិយាយបញ្ចូលគ្នាណាផលបុណ្យនេះផលទាននេះដែលខ្ញុំបានធ្វើឲ្យសូមសម្រេចដល់ញាតិទាំងឡាយហើយសូមញាតិទាំងឡាយចូលជាអ្នកដល់ក្នុងសេចក្តីសុខចុះតែប៉ុណ្ណឹងស៊ីផុយឲ្យអនុមោទនាប៉ុណ្ណឹងបានហើយខ្ញុំរួមស៊ីផុយឲ្យប៉ុណ្ណឹងហើយព្រោះម៉ោង 4:18 នាទីអាត្មាបញ្ញាប់រួមទៅដល់ម៉ោង 5 ហើយឥឡូវសំគួរតាមពេលវេលាលើសលួសខ្វះខាតតណាអធិស្ឋៃកន្លែងណាល្អយកកន្លែងណាក្រក់បោះចោលសូមលើកឡើងបនកសលជូនញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់គ្រប់គ្នាសូមបានបនស្មើស្មើគ្នាអនុមោទនាការចូលរួមសម្ដែងសន្មតទៅចប់ប៉ុណ្ណេះអេវ៉ាំងបាយសាឆោនេះក៏មកទៅបានបានកូននៅប្រាសាទរំលងតា